kam Aldi tay tane mo tournal tous na ci yeb roof rombo អ្នកចូលអង្គុយលេងសិនមកខ្ញុំទៅយកទឹកឲ្យនេះទឹកអរគុណហើយអ្នកខ្ញុំសុំផ្ញើកឡំផ្លែតខ្ញុំទៅមើលស្រែអើកឡស្អីអ្នកអត់មានអីទេផ្ញើតែផ្លែតចាអត់អីទេយាយខ្ញុំឃើញកន្លោអីគេនៅជាខ្លានោះកឡនឹងគេយកមកផ្ញើយាយព្រឹកមិញយាយក៏មិនដឹងថាជាកឡស្អីដែរហើយយាយយកទៅដាក់ក្បែរចក្រាននឹងទៅហូបបាយទៅឆ្ងល់ច្រើនពេកyou
ដែលវាស៊ីមន់ខ្ញុំយុមិញហ្នឹងចាញ់ទៅណាខ្ញុំចាំទៅខ្ញុំមិនអស់តិចទេងាប់លំឡើងងាប់គោពេញផ្ទះហ្មងច្បាស់ជាទីយាតគេសន្តិដ្ឋហើយទីយាតអីគេទៅតាទីយាតដែលផ្ញើក្រឡនោះឯងអ្នកដែលព្រមទទួលយកក្រឡនោះនឹងក្លាយជាអ្នកស្នងទីយាតនោះហើយថ្ងៃក្រោយអ្នកដែលស្នងទីយាតនោះគឺចៅឯងនឹងហើយបើយាចៅឯងឲ្យក្រឡនោះចៅឯងត្រូវយកឈាមឆ្កែខ្មៅមកលាយនឹងទឹកតែឲ្យយាឯងពិសារបន្តិចហើយចៅឯងផឹកបន្តិចព្រៃថ្មនោះវាមិនអាចចូលសន្ធិដ្ឋចៅឯងបានទេហើយក៏មិនអាចចូលសន្ធិដ្ឋយាយចៅឯងបានដែរវាច្បាស់ជាចូលក្នុងក្រឡនោះវិញហើយហើយចៅឯងត្រូវយកក្រឡនោះទៅកប់ចោលឲ្យឆ្ងាយប្រយ័ត្នកុំឲ្យធ្លាក់បែកប្រសោះណាចៅថាចាប់បែកវាមកតែតាអ្នកភូមិច្បាស់ជារស់នៅមិនបានសុខទេណាចៅគឺជាសើដែលចូលចិត្តវិភាគខុសរឿងហើយវាខ្លាញ់ងឹតខ្លាំងណាស់
ហើយវាមិនដែរហ៊ានដើរលេងយប់នោះទេព្រោះវាមានជំងឺខ្វាក់មាន់ដូចដឹកឃើញតែអញខ្វាក់មាន់អញតាណាជូតអញហើយចាអូយបើអត់ទៅល្អមែអាចចង់ដែលគ្រូមកណាស់ហើយអើអាក្រូចអាស្នាតអាចុកមកហើយញ៉ាំរៀនញ៉ាំហេអាយមកអញយកកាមេរីត្រង់លើមកទួលហេអមោអាហមោខោអាយ៉ាចាក៏ហៅហៅមកនៅនេះបាទវាយអូហេអមោច្រាគេមានទៅឲ្យញ៉ាំម៉ូតូយើងនឹងជិះជើងឡើងលឿនអត់បានទេបិចក្បាលហ្នឹងច្បាស់ណាស់ចាច្បាច់រោពីទឹមប្រាប់ឲ្យព្រឹកមិញណាអាចរោនឹកមកអឺដាំទឹកស្គ្រីចាក់ចុងមែនណាអេរាប់ពាន់ឆ្នាំឯផែនដីនេះទៅបើដដែលតែមនុស្សនៅក្បែរខ្លួនយើងវាប្រែប្រួលអស់ហើយណាគេណាគេអេមើលអាស្និតវាធ្វើដល់កោបាទខូចពូអស់នេះសង្ស័យអកម៉ូនវាឡើងចឹងមកវាដៅវាទៅចឹងចេកចឹងមកតែមិនថ្ងៃមុនដូចវាអត់អីទេអត់តែមិនចឹងឬមួយមកពីរលកទីអាកាសពីរលកទីអាកាសប៉ះពាល់ហើយនៅរលកទីអាកាសអារលកទីអាកាស Girl show me what that thing do ហេអីបានចែកនៅសុខសុខចេញយកខ្លួនចឹងមកហ៎ឈប់ធ្វើចឹងហត់ពីអស់ណាស្នាត់ពួកអញមិនចូលចិត្តអាចរឹកស្រីមិនចំស្រីប្រុសមិនចំប្រុសចឹងឯងបានបាទចឹងប្រុសបាទទៅហាអានេះនៅស្រាដើរផឹកទៅស្នោតជូសវឹងធ្លាក់ផ្លូវដល់ពេលមកដល់ម្ពិញមកធ្វើអាចរឹកញែកចុះញែកឡើងម៉ាំងលើលើឯងកាត់រោណាគេអូហើយក៏មិនចឹងដែរតាទួតតែក៏មិនចឹងដែរថ្ងៃកាតន់ហើបែងចង់រកអានពួកអញជាមិត្តភក្តិសម្លាញ់ស្មោះជួយស្លាមខ្លាញ់វាយទេនោះតែកាយយ៉ាងនឹងចាញ់បាទអញស្ដាប់បានតែបាននេះអូអត់សោះអត់លឺឯងបានលឺតិចបានអត់ចែណែតាមរបស់ហើយយកទៅចេញពីបន្ទប់ពួកអាចឯងខាន់បាយណែយកពួកអញអត់ចង់ដេកមួយវាទៅទេវើយណែចៅទៅថ្មិញកុំអោយស្អីបាត់ឲ្យគេនេះគឺត្រង់ត្រង់របស់បាយទៅជ្រុំជាតិស្រីចេញអស់ចាំឆ្លប់រកអញវិញខ្ញុំទៅណាមឡាញ់ដែលដេញបានប្រាប់មុនណាណោះទៅនឹងមើលស្រីនេះឯងអីពួកអញនេះជាប្រុសសុតឲ្យឃើញមុខអញទៀតទៅណាឈាមខ្មៅ
វាថាវាស្អប់ពើខ្ញុំអត់ឲ្យគេជាមួយទេទៅយក៏មានបេះដូងដែរចុះមិនពួកគេស្អប់ខ្លួនអញ្ចឹងណូអូយស្នាតមកកុំពិបាកចិត្តអីណាយប់ហ្នឹងគេមួយឯងហីលឺអត់ចង្អៀតទីដឹងអត់ចង្អៀតទេពីព្រោះអាការវាតកេងមិនអស់វាបាត់ទេស្អែកតាមមកវិញអូខេតែយកចាំគេអូយណាគេនឹងសង្ហាម៉ែសង្សារជារីហ្មងមែនទេសង្សារគ្នាតាមិនដែរសង្ហាអត់គាត់ដល់សង្ហាណាហើយគឺជាកូនអ្នកមានទៀតពួកយើងស្រឡាញ់គ្នាគាត់សន្យាថាពីចប់គាត់ចូលទៅដល់គ្នាឯងហើយមកយ៉ាងនៅដល់ណាទៀតមានចាំគេទៅចាក់ខ្លួនហ៎ការមិនគេងអត់តន់ចង់គេងផងចង់ឆាតមួយហានីណាប់ចិត្តសិនសិនសិនណាអូនេះបងនៅខាងនោះទៅយកផ្លែពេកណាស់ពួកយើងចង់ឲ្យវាល្អថ្ងៃមានខែដល់ដល់វាមកពេញស្គមហើយទៅច្បាស់ពីរហូតដល់ថ្ងៃដែរកូនប្រុសមានតែមួយបាទណាក៏ពួកយ៉ាតែយ៉ាងណាក៏ពួកដាច់វាចឹងពីបន្ទប់ដែរណាតាមកស្នាត់ហើយអញសុំទោសផងណាអញដែលត្រូវសុំទោសពួកឯងព្រោះតែអញចង់នៅក្បែរមើលខ្លួនឯងឆ្លាញ់ធ្វើឲ្យពួកទាំងអស់គ្នានឹងខ្លះគេអាយទៅបាត់ហើយអើយអាចខំទៅព្រៃអាអើយចឹងបើឯងស្រឡាញ់គេឯងក៏ទៅធ្វើដោះដាក់នឹងពេកដែរអាចតែបានក្បែរមនុស្សខ្លួនឯងស្រឡាញ់ជួយឯងសារភាពប្រាប់នាងដបងគេថាប្រាប់ដែរតែលើជប់ហ្នឹងចង់វាមិនមិនទេគេមិនសង្ឃាយអឺតមកមកមកហើយអាហ្នឹងអត់តនាំគ្នាចូលគេងទៀតទេនៅផងនៅដឹងដេកទៅអីណាត់អត់តគេញ៉េអើអើពួកឯងអស់គ្នាចែកគ្នាហ្នឹងទៀតទៅគ្នាតគេញមុនអីលេងចាយដល់នៅខ្ទួយខ្លាញ់ខ្លាញ់សុំទោសក៏ភ្លៀងចេះអនុសាវរីតែក៏ភ្លៀងតិចបើអញវិញពីយកប៉ាក់ចឹងអឺអូពីមែនអើយពីភ្លៀងចេះអនុសាវរីហ៎អាយធ្វើជាមនុស្សប្រុសបាយស្រឡាញ់អ្នកណាកំតណារាថយតែកំលុនទួពេកអូខេបើអញញ៉ែនាងបីឲ្យហុកមិនបានណាអញមិនទៅកំពង់ឆ្នាំងឲ្យម៉ែឃើញមុខទេបើអើធ្វើចាប់បានមានមកខុយពូចអា
អើយើងមានពាក់ព័ន្ធម៉ែអីមែនពាក់ព័ន្ធម៉ែវាធ្វើច្រឹងតួឯចាលងខ្លួនស្រឡាញ់ស្រីឆ្នាំវ៉ះបច្ចេកទេសជីភ្លៀងចឹងអញវិញណាអញឲ្យនាង360មកក្រាបលូនសុភ័ក្រអញសុំស្នាក់អញសុំអញធ្វើប្តីដល់ស្អែកនេះបែរយ៉ាអឺបាក់អួតយ៉ាអីអញតន់ស្គាល់អញណាអញមើលនេះប្លាក់ទំនោមអញហ៎ទំនោមខ្លួនអញមើលមើលសោះវាខ្លាចប្លាក់កាយកាយមើលទំនោមអញក៏ទំនោមដែរអញនៅតែគិតមិនចេញថាអ្នកណាគីយកកលោអីមកកប់ទុកចោលហ្នឹងអញគិតថាកឡហ្នឹងមិនមែនកឡសម័យឥឡូវហើយមើលតារៀងវាដល់ហ្នឹងប្រហែលជាកឡសម័យបុរាណជំនាន់តាទូតអញហ្នឹងគិតមើលថាក្នុងហ្នឹងវាមានស្អីគេគឺឡអាចាអាចណាដាក់ក្នុងកឡជាអនាម័យជុបបើសិនជានៅក្នុងកឡសិតតែមាសពេញវិញតែគិតមិនបើសិនជាមានមែនពួកអាចារ្យគ្នាមិនហ៎មានចៃមិនបើមានមែនវាយមិនតិចសមានអញទាំងអស់តែឯងមិននោមនឹងនឹងក៏រសាអញអញ្ចឹងបើសិនជាមានមែនហើយនឹងអញពាក់កដាមនេះចុះពួកអញណាពួកអញហ៎ពួកឯងអត់លត់ទៅមានប្រទេសណាមានសក់ទីអូក្លូញ៉ាញ់មានស្អីគេស្អុយមេហាមានកប់ក្នុងក្លោច្រើនឆ្នាំវាស្អុយចឹងឯងឈប់ឯងមើលច្បាស់សិនThank you.
ើសមុទ្រទីអោអោហើយខ្វះកន្លែងដេកណាស់តើហើយມັນមកដេកកន្លែងហ្នឹងអើយភ្ញាក់លើហើយជប់កំតនអាថតរូបមួយសិនជប់ជប់ជប់ថតហោះ Facebook ហ่ะប៉ណ្ណឹងឯងឆ្លៀតស៊ីនំកើតទៀតតែម៉េចណ៎បងអីធ្វើអីហ្នឹងកន្លែងពួកអីដេកនៅហ្នឹងចេះទៅរួចយកមិញពួកខ្ញុំបាត់លសោតុបហើយមានកន្លែងគេងមកគេងនៅហ្នឹងមកយប់ទៅគេគប់គ្នាមើលមកយើងពីសោតទៅវាកំជុំមិញអើយកជុំមិញវាជាស្អីគេជុំមិញអញបានកោះផ្លោពីក្រោមដើមជ្រៃច្បាស់ហេតុអីក៏ព្រឹកឡើងអត់ឃើញអាចទេអីម្បែងក៏ឡោតែបែងនោះតើវាទៅណាអស់ប្រហែលយល់សពទេអញឃើញឈ្មោះច្បាស់ណាឈ្មោះអីឈ្មោះលងម៉េចលងតែថាដេកមើលអាវាមិនដែរឡាមិនមើលម្ដងទាំង5នាក់វាមិនមែនជាការយកសពក៏មិនមែនពួកយើងដេកល្មើដែរទៀតទៅអញក៏អត់ដឹងដែរអាយតែអញចាប់ចង់មានវិធីអាពីអីហេរ៉ូអីហេរ៉ូមើលអីគេស្អីគេអញរកមើលកតាបហើយនឹងកតាបនឹងមិនកតាបអីហ่ะដៃដល់ម្លេះនាងពីកំភ្លៀងអនុសាវរីយ៍តែមិនឈឺទេផែនទីនមកស្នេហ៍100កំភ្លៀងក៏បានក្រសមីវ៉ាត់តែតែម៉ាហើយយើងបំរយកភ្លឺច្បាស់ទីដេកពេលហ្នឹងនៅចាប់បាន100ព្រៀងហើយសាច់កាប់មុំមុំឯងមុំឯងមកទៅរស់ទេអបកាត់ចាំតែយ៉ាងទៅដល់លឿនៗដល់iPhone iPhone ឡៃម៉ានអីណាជឿនេះទេអូនឹងហ្នឹងអានេះនឹងឡាយបានណាស់ឡាយបានណាស់900 900แล้ว900แล้วอ่ะចុះមានអត់ឡាយយើងទៀតទេមានណា4ពួនទេហ៎នឹងនឹងហ្នឹងអត់ចុះនេះបើយើងដាក់ចាំបានប៉ុន្មាន5ដងខ្ញុំចាំ20រៀលមានណាមានឯកលាអីវៃឯងប្រែខ្លះទៅអីយកមកលាបដៃហ្នឹងណាឡើងឆ្លោះកកដៃអីទៀកកភ្លៀងនេះស្និតថ្ងៃមិញអើយពណ៌រឹងដូចដែកថែបនេះគ្នាអាណិតនេះស្និតដែរហេតុតែស
ស្រឡាញ់ឯងចង់នៅក្បែរឯងខំតែងខ្លួនធ្វើជាភេទទី3មនុស្សបែបនេះរយណាបានវើយអាវាបបាក់ហើយអារបៀបហុកចិត្តអញ្ចឹងរោគចិត្តអឺឥឡូវពួកឯងគិតមើលមើលតើមានមនុស្សប្រុសប្រមាណអ្នកដែលនៅសុកសុកខ្លួនជាប្រុសសោះទៅធ្វើខ្ទើយអញ្ចឹងបើមិនរោគចិត្តក៏ស្លាប់ដែរតែសំណាងហើយមិនសមវិញនៅតែ2អ្នកគេមិនធ្វើអីឯងណាថាអត់ធ្វើអីអើពួកយើងលុចចេញដល់លេខយុគទាំងឯងទឹកសំសក់ខ្លួនប្រាប់យុគស្លាប់ទៅពួកយើងមិនចប់ហ៎ថាតែអីតែយាមហ្នឹងអាភ័យម៉ោង7មិនទាន់ដេកលក់បានហើយហើយទុកឲ្យតែឆ្កែខ្មៅពួកយើងជំនួសហ្នឹងអញទៅរងអញឃើញតែឆ្កែខ្មៅរចពួកឯងជំនឿសូមផ្ញើទូរស័ព្ទផ្លេតឯងទៅសំតិចមកតែអញមិនស្អាតឯងនោះទូសោះអញចូលមកលុបបាត់ហើយអាចជួយរហូតអាតែផ្លែឯងទៅផ្សេងណាញ៉ាំតមួយអាចកែបានហើយហើយយកទូរស័ព្ទតាមអញឃើញកាត់ទៅឃើញស្គាល់ឡៃក្នុងស្អាឯងអត់នេះអត់ស្គាល់ហ្នឹងអញទៅស្គាល់មិញនេះអញទៅស្គាល់មិញហ្នឹងតាហាអញទៅស្គាល់មិញនេះទេអីទូរស័ព្ទអូយអាភ្លឿយទូរស័ព្ទអញនេះទៅបារាអើយហេនេះសេអានេះខ្ញុំទូរស័ព្ទអញបានហើយអញដឹងហើយឯងអាណាខ្ចីអញអានឹងសងមកទៅអញសងអញសំបងមលោះចាប់អានោមរឿងពីពីរបស់ដៃលួងអានឹងគូលួងម៉ែកែលួងទុកតែគ្រិចខ្មោចហើយអានេះអាមកស្អុយដកមេពាកនិយាយអា
Ôi trời, nó ướt ướt cho bạn con chứ. Đào đông mụn ấy, nó hành lang thôi. Anh cứ không có bỏ lên Facebook á. Hỏi mình nông si tiết á. Đeo khám mọi nhà lên Facebook á. Anh kim mình chưa anh tí. Anh khám mọi khuyên khám mọi bộ bộ dân làm chút miên. Anh lang mơm lòng rồi. À lang mơm á. Tao sạch phục tuyên nhân chọc bò chọn mãi phê đấy hãy chọn phong chân vì khăn và tục tức mình đợi bị tháo phong chọn bố lạc lẽ mong cứ như mẹ ghê mất mơ anh đang đang cười hê mà bây giờ hốc chia mình đi đá anh sẽ lành ơ chú hả sẵn lạnh mơ anh bẹp bó này chênh anh mơ tao phê rõ sẵn lạnh mơ anh ui anh ấy vơi anh nên tự khinh không lên Facebook được đấy nè. Đây là anh đang tự khinh chỉnh nhanh nói à. Mệt đôi khi à. Thầy mới khẳng nè. Nó tốt hơn chuyện nhỉ. Thầy. À, phải lời. Bây giờ hôn đi khẳng sát đâm. Khẳng sát đâm à? Khẳng sát đâm ta. Cái nó bị anh lãng bớt to thêm rồi. Mày mới khẳng sát đâm tam bia mà. Anh thật tốt chất tả khi nè. Không hợp được Campuchia mùi mà. มาเลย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 มาเล
lưu lục nó miên thấy sát chẳng thế đấy. Hãy đem mà khinh rừng bao tì tình này đi. Anh đây là... Đã. Xong xa chết. Nụ. Ồ, nụ ơi. Bất thân là chị đàn này ở chụp. Chụp từ. Ồ, mất kia. Chọn thân nào luôn. Ồ, xa nào rồi bè, chạy lại rồi. Nó lục miền tê. Này thật ăn nó tới bên phây phây mấy à. À. Mà của đai à. Anh che lang đồng, nó đã che lang đồng đúng à. Có mấy bạn khơi sạch ăn kịp đó à. Chắc tụi anh lang với nha. Anh lang đua đồng đúng ở lực lưu này. Ừ, mến. Rồi nó khơi anh khoảng mòn, anh ta nào rồi chút anh thật chắc. Tại vì sầm rùa khi tâm tư chán ta ai vô lo ta chậm lại na chru loy e ba ot te kru jot tok ai kru meu mo jeung anang ai so mo ne kru chang prab
ដល់បងប្អូនទាំងអស់គ្នាថាគ្រូនឹងមកស្នាក់នៅក្នុងសាលានេះមួយរយៈហើយគ្រូនឹងបង្រៀនបន្ថែមដល់សិស្សណាដែលស្នាក់នៅក្នុងសាលានេះពី7:00ដល់8:00យប់ហើយអត់មានយកលុយទេហើយបងប្អូនណាចង់មករៀនអាចរៀនជាមួយលោកគ្រូបានស្បែកជើងនេះណាផ្លេចនៅក្រោមតុលោកគ្រូបើជើងខ្ញុំលោកគ្រូឡើងមកយកចុះហេឃើញយីកំថាលេងជាមួយហីអរគុណលោកគ្រូអ្នកណាលេងឈូខ្លះដៃលោកគ្រូមានងៀងអើយអ្នកណាលេងឈូខ្លះឡើងមកនេះគ្រូចង់ស្គាល់បន្តិចអាម៉ាប់ហើយអាចុកខងញ៉ាហើយលោកមើលលីងមកគ្រាខ្លាចចុះឲ្យលេងដែរនេះហាប់នេះហើយឡើងដែរអញមកប្រាប់លោកគ្រូថាខ្ញុំអត់លេងទេលោកគ្រូសំបុកហើយឯងស្បែកជើងមកមៀងសោះស្ដាយស្ដាយគ្រូចាប់បាននេះអត់យល់កម្លាក់ទៅសាក់អីសោះហ្មងហើយស្បែកជើងគេតាអញហើយចុះឈរនឹងគេតាអញដែរមើលគេតាវាអឺជួយអានសរលើកដាស់តិចមើលអញអានឲ្យអៀនមាត់មើលអានតិចមើលសេចក្ដីញុះខ្ញុំវិញខ្ញុំឈប់ទៅខ្ញុំមកទៀតហើយថតពួកយើងដើម្បីទៀតហើយអញអើយថតពួកយើងមើលថតឲ្យច្រើនថតអីគេថតឲ្យគេថតហ្វេសប៊ុកហ៎ស្អីគេយើងអ្នកសាព័ត៌មានហ៎ថតឲ្យតែមកឃើញគ្នាចឹងថតថតឲ្យទៅហើយឲ្យចូលសម័យខ្លួនគេឲ្យថតអត់ចូលថតឲ្យចូលថតឲ្យថតថតអស់គ្នាមកចូលថតថតអស់គ្នាមកថតគេមកចូលថតថតថតអស់គ្នាអស់គ្នាមកជួយជួយថតទៀតគ្រូមកយើងមកដល់ឡានហើយមកទៅអីថតឲ្យច្រើនណាអូយថតដល់ខាងឯកាវិញបោះចុះណាគ្រូមានខាងណាអូយអាខំញ៉ាំមកទៅទាប់ខ្ញុំមកបានហើយ360ណាអេមកញ៉ាំថៃថត1ម៉ានទៅថតទី3មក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 ដាក់ខ្ជិលឲ្យផ្សែងមកណាថតលឿនមើហើយមែនអូយឲ្យថតមើថតមើអស់ទៅថតឯងទៀតថតអីរយឯងធ្វើខ្ជិលឲ្យផ្សែងមើThank you.
chọn bay rồi học có tên nát cái chú hùng ấy. Ý, cái này anh ta vậy? À thiền anh tiếp, chạy lại mùi sân á. Chúng đã chạp cả lát bát hết rồi. Cứ chua môn xây xa ăn, sọ lòng vây, xích lòng chênh nhanh. Hôm nay thông thông, bộ mọt lòng có hôm mục. Cái anh gửi bơn hả? Nà kia cũng chạp cả lát sáng kia. Xây xa chạp cả lát. Thế là tầm mưa đây cho tầm đây. Xây xa đi mọi người. Nè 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 nè. Chạp cả lát như là sáng như anh kia. Rương chạp cả lát nhưng anh bân chạp chiên kia. Nên là anh đẹp bân chạp. Thôi, chập nè ai ta. Chụp. Chụp lưu mau ấy. Nhắm tầng ốc nha. Chừng ngăn nha nè.
ទៅសេរីភាពបរិសុទ្ធទាំងអស់គ្នាណាហើយនឹងតែខ្ញុំបញ្ជូនខ្ញុំចូលស្នោទៅមកឲ្យហុកឲ្យចុះឲ្យហុកទៅទៅទៅគាត់រឹងសុសាគេគេមិននឹងបាក់អត់ទៅគេតាមតែឯងទៅទៀតខ្លាចខ្មោចអត់ហឹមអត់ផងអញ្ចឹងមើលទៅខាងក្រោយខ្មោចខ្មោចតែមិនថាខ្លាចទេពេលមានរឿងអញ្ចឹងមិនក៏មិនហើយសង្សារមកជួយទៅមានសង្សារណាចុះឧថតគេឃើញកាលថ្ងៃមុនហ៎សង្សារចਿੰតាលេងកុហកគេទៀតហើយចុះខ្លួនណ៎ថ្ងៃមុនចូលមកក្នុងបន្ទប់គេធ្វើខ្ទើយហើយស្មារគេអត់ដឹងហ្នឹងគ្រាន់តែនិយាយថាឲ្យគេចិត្តអស់បាត់មិនចិត្តអូអញ្ចឹងបើគេអត់ឲ្យគេចិត្តផងយប់ហ្នឹងខ្លួនគេនៅក្រែខ្ញុំគេនៅក្រោមនេះក៏បានដែរអត់ទេដៃមួយគ្នាថាម៉េចដៃមួយគ្នាហេទៅទៅស្គាល់គ្នាហ្នឹងវើគេដេកជាមួយម៉ាត់អីអត់ទេស្គាល់អញ្ចឹងមិនមែនអញ្ចឹងទេគឺគេចិត្តគ្នាហើយខាំងគ្នាអត់នៅកណ្ដាលអូអត់អោហេពួកជួយគិតអញមើលថ្ងៃនេះពួកយើងជួបសំណាងល្អក៏សំណាងអាក្រក់អាអាយថាល្អក៏មកអាក្រក់ក៏មកបើបានចឹងរងថ្ងៃអមមកអាញ់ថាចឹងដែរអញ្ចឹងឲ្យចោលខ្មោចលោករត់យប់មែនទេឡងឡងតាឲ្យតែមានសេចក្តីស្អាតនៅក្បែរឯងហើយដឹងថាពួកគេនៅខាងនោះគេលក់អស់នៅណោះអូច្បាស់ជាមិនតាន់គេហ៎បើសុទ្ធតែស្អាតស្អាតអញ្ចឹងបាស់ហ្មងដល់អាទៀះមូទល់ភ្លឺហើយនិយាយស្អីណាSo you say your love's about to end. You say you can't take no more. She's out the door, and you're looking for a friend. Who am I to tell you why? But I'm just curious. Were you?Tell her that you love her. Tell her that you need her. Tell her that you want her to stay. Reassure her with a kiss. សំបីតែខ្មោចក៏វាចង់ឲ្យពួកយើងនៅជាមួយគ្នាជាពិសេសបងឲ្យនឹងឯងហ្មងបាសំបីតែខ្មោចណាក៏ចង់ឲ្យយើងស្រឡាញ់គ្នាដែរខ្ញុំព្រមស្រឡាញ់មកឯងក៏បានមែនចឹងមកដែរហៅខ្មោចមកស៊ូបាច់ទេមកខ្មោចមកមែនមិនតាន់បានសួរផងសង្ស័យតែស្លាប់បាត់ហើយមិនទៅបើស្លាប់ពេលហ្នឹងគាត់តែអែមហីបងបានគេចិត្តតែឯងតែមិនបាច់ចាំមាននេះនេះបាច់ខូចមិនមែន And now every night អូយចុះមិនក៏យូរម៉េះហើយស្កេបទៅណានោះទៅរកជំនួយព្រោះមិនចង់ដេកកន្លែងហ្នឹងទេខ្លាចវាជួបខ្មោចអឡូប៊ីប៊ីអូហានីអាហានីជុកជុកអើអនឡាញមានកាយទាំងយប់ហ្នឹងហ៎ជួយអូនផងមកខ្មោចចឹងវាឡងអូនចង់គុំញែងទៅលោកអើយខ្មោចលងមិនបើណែ
ែកវានេះប៉ុនប៉ុននេះអូនខ្លាចអូនភ័យហានីយ៉ាយកអូនទៅនៅជាមួយផងណាហានីជុបជុបក្លាតែអូនវាចាប់ស៊ីអស់ហើយថ្ងៃណាមួយវានឹងស៊ីអូនចង់នឹងខ្មោចលងម៉េចខ្មោចវាលងចេះមិញគេងលក់ស្រួលអត់អត់ផងមិនចឹងខ្មោចលងទៀតអត់យប់មិញអត់ទេយើងគេងលើដៃគេមកយប់ទល់ភ្លឺហើយចុះខ្លាំងណាហើយមិនក៏មិនភ្លាំងហេខ្វាច្រាក់ហេว่าไงเอาตัวเรียนอ่ะเลิกก่อนไอ้ปาเป้ไอ้ชะสอไอ้เด็กได้อือปาเต้าเรียนนี่ไอ้โอ๊ยออกตัวมาเออไปไปนี่ไอ้ไปบอกเด็กนี่รอชกครับតើណាពេលទៅស្មាននឹងគឺឃើញគេឆ្ងល់ហ៎ប្រាប់គេទៅថាយុំមិនខ្លោលងហ្នឹងហើយគេជឿដែរមិនលងហើយសេះស្រីមកដេកជាមួយគេប្រុសចាំហើយពួកខ្ញុំនឹងមកទៅណាចាំបើស្រីគេដឹងខ្មាស់គេងាប់ហ៎ហេហេយុំមិនខ្លោលងពួកឯងមកលងហ៎កុំងាកមកអត់សោះណាតែហ៊ានងាកមកខ្វេះភ្នែកទុកហ្មងមានងាកណាឃើញអង្គុយបែរខ្នងអត់ចាំខ្ញុំទៅមុននេះណាពួកឯងថ្មីឡងរត់យប់ចឹងពួកឯងគិតម៉េចអាហាមានគិតម៉េចអាបើថាឡងខ្លាំងដូរសាលាហ្មងណានិយាយដូរសាលាស្រួលម៉ាអត់ទៅណាទាំងអស់អាគ្រឿនមកចាយនេះយកមកអញ្ចឹងហៅវិធីសាស្ត្រមិនធ្វើយកវាទៅវិញអឺអញដឹងទៅមិនថាដឹងហ៎កឡោតែឯកាចេញពីខំដាំឆៃនោះពួកយើងធ្វើឲ្យបែកហើយខ្មោចចេញពីកឡោថ្ងៃពួកយុមិញអញបានឃើញបែកកឡោនៅក្នុងគុំផ្កាខ້ອຍសាលាណែហើយចង់និយាយពាក្យកឡោចាស់រៀងបុរាណហ្នឹងមែនចុះម៉ែដឹងហ៎អឺណែបានទេពីមុនណាយាយអញនិយាយប្រាប់ថាអាកឡោនឹងមានទីយាតស្អីមិនដឹងទេហើយយាយអញបានយកទៅកប់ចោលបាត់ហើយហើយគាត់បាននិយាយថាបើកឡោនឹងបែកខ្មោចនឹងចេញមកក្រៅហើយបើវាចេញមកក្រៅកុំថាឡោសោះមកសាលាសំបីតអ្នកចិត្តខាងនៅជុំវិញសាលាក៏នៅបានសំដែងចាំឲ្យទៅមានអីអ្ហាមកនៅមិនសុកទៅស្រុកវិញចប់បាត់ណាហ៊ីចេះនិយាយចឹងតកាតហើយចុះខ្ញុំនៅរៀនណោះហើយសិស្សគេដតៃទៀតអូលោកគ្រូអ្នកគ្រូអត់មាននិយាយយោខ្លួនចឹងឯងមានដាក់ចេះតកលាស់ហ្មងអ្នកណាអ្នកចងអ្នកនឹងអ្នកស្រីអាណាដឹងស្មានថាកំណប់ឥឡូវចាំមើលមកជប់ទៀតសិនណាបើវានៅឡើងទៀតទុកឲ្យខ្ញុំចាត់ការវាហ្មងវូចុះឲ្យចាត់ការយ៉ាងម៉េចបដងប៉ូលីសទៅទីបាត់រំខានអ្នកដតៃអើយហើយចាំបងឯងឈួតទេអីបដងពលាចាប់ខ្មោច
ឥឡូវចាំមើលមយប់ទៀតទៅចាប់មែនអានសំរឿងសំរឿងគេញ៉ៃញ៉ែបេរះបានដោយសារអានសំរឿងតែឯងគួរអរគុណខ្មោចយកខ្មោចធ្វើមិនបាគួយក្បើពេលឯងហ្មងដូចគុណអញ្ចឹងបងជុកមកមកទៅណាកុំទៅខ្មោចសុទ្ធតែពួកខ្ជិលរៀនខ្ជិលរៀនខ្ជិលរៀននៃក៏អត់ហ៊ានមកចាប់ហ្មងសុទ្ធតែពួកអ្នកកំសាន្តទីកន្លែងបងខ្ញុំរំលងនៅណាពួកគេទៅរៀនហើយនៅតែពួកយើងគិតមិនអីអឺហ្នឹងឯងមានសមត្ថភាពជាងអើមែនណាអេតែបងនៅក្នុងបន្ទប់រៀនមានល្អច្រើនជាងនេះព្រោះមានមនុស្សច្រើនហ្នឹងខ្មោចវាចង់លងនៅហ្នឹងក៏លងបានដែរថាដល់ចូលពោះសមមកជន់ឲ្យជុំតិចតាចាំស្អីឲ្យជុំស្អីឯងត្រាំជើងមកឲ្យអញ្ចឹងអញតិចណាស់ហើយណារីវើយចាំបើនៅក្នុងបន្ទប់រៀនវាល្អច្រើនជាងនេះព្រោះមានមនុស្សច្រើនហ្នឹងខ្មោចវាចង់លងនៅហ្នឹងក៏លងបានដែរថាដល់ចូលពោះសមមកជន់ឲ្យជុំតិចតាចាំស្អីឲ្យជុំជុះស្អីឯងត្រាំជើងមកឲ្យអញ្ចឹងអញតិចណាស់ហើយណារីវើយចាឡាហ៎អត់ទេវាអត់ទេអញ្ជួងនឹងហើយយេយេបាយជន់តិចតើទៅទៅទៅអាចជន់ទៅអាចជន់តើខ្លាចខ្មោចទេអាចខ្លាចអាចជន់ទៀតទេមកថ្ងៃនេះខ្មោចមកឡងអត់បើតាមអញគិតច្បាស់ជាវាមកហើយពួកវាញាមតាំងទៅយប់មិញអញថាវាឡងស្អាតវាមកទេអាអើអញក៏គិតចឹងដែរវាមិនហ៊ានមកទៀតអើយខ្មោចមិនហ៊ានមកវាខ្លាចអញប្រាប់ប៉ូលីសបដងវាឡើងតុលាការតាមពិតខ្មោចវាភ្លើចាញ់បោកអញមានច្បាប់ហើយណាចាប់ខ្មោចអានេះនៅជាមនុស្សល្ងង់ងាប់ជាខ្មោចនៅតែល្ងង់ទៀតអ mày anh sắp lập thả bọc mọi lỗ thôi mình khơi nhé chứ phải chỉ bị mình lỗ
យើយវាអត់មានម្លេះតាំងខ្លួនឯងធ្វើរុយហ្មងអើយត់យោឯងខាងនោះមករកអីច្រឡំបន្ទប់ហើយអត់ទេនោះបន្ទប់នេះអត់ទេមិនត្រូវការទេអត់ទេចាញ់អញក្បាក់មន់ដែរងាកដាច់ភ្លើងងាកដាច់ភ្លើងហាច់ក្តារអញមកដែរណាមានតែឯងទេដែលយល់ចិត្តអញណាគុំប្រេងច្បាស់ទៅឡើយតោះនៅយូរបានទេអើយអាយលោកមកកាត់ក្រចកចាញ់ហើយណាកុំអោយគ្រូមើងងាយតើអញ្ចឹងតែឯងមិនណាគេហើយគឺអាក្រូចពួកអាហ្នឹងវាបដូចហែងទេអីវិញហើយចុះអាចុះចាំអញយកស្វាលឯងមកគេមកណាបានណាគាត់ដាក់ពួយខ្ញុំចូលសាមកតាក់សោចូលមកណាមកយូរគូព្រេងច្បាស់ខ្លែកចៃអ្នកជួយមកមកមែន Yes ចៃអង់គ្លេសទៀតចៃលីថាយើងនឹងចង់ប្តឹងចៃមែនអត់អើយពាក្យចាស់ម្រាមទេពីមុនខ្ញុំគិតថាប្តឹងហើយក៏ពេលឥឡូវនឹងប្រដាំស្អីបើសុទ្ធតែគ្នាឯងហ្នឹងអឺខ្ញុំដល់មកទៅរៀនហ្នឹងណាហេបាទយោវិញទៅរៀនអត់យកសភៅទៅទេហ៎អូខ្ញុំផ្លិចជួយចូលអីតិចបានណាណាមកលើក្រែងអូយដល់ធម្មតាទៅໄຂអត់យករ៉ុនគេទេអូខេអូតែមកទុំអូក
អាស្នាត់យប់នេះអញគិតថាយើងទៅនៅតែហេងនឹងអញមកមិញឃើញវានៅក្នុងបន្ទប់យើងវាវាហើយចៅយីណែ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 បើកឡនឹងវាបែកអូយពួកយើងចាប់ហើយចាប់មិនទៅយីចុះមានវិធីសាស្ត្រអីចាប់ខ្មោចនឹងបានណាលោកយីអូបើតាមយីដឹងវាមានតែ2កូនណាចៅយីអញ្ចឹងថ្ងៃនឹងថ្ងៃអីហាចៅថ្ងៃនឹងថ្ងៃពុទ្ធយីអូយហួយហួយប្រហែលកើត15កើតចា15កើតអូយវិវអូយចាអើយវិវអូវិវយើងត្រូវតែនាំគ្នាទៅចាប់ព្រលឹងខ្មោចឲ្យត្រឡប់មកវិញឲ្យបានណាកុំឲ្យវាទៅរកទីយាតស្នងបានឲ្យសោះណាចៅហើយពួកខ្ញុំត្រូវធ្វើមិនដូចយាយអត់ដឹងទេអូយចុះលោកយាយថាមានពីវិធីយោអូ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 ឃើញហើយណែវិធីទី1ត្រូវយកក្លោដាក់ឲ្យចំពីមុខខ្មោចក្លោនឹងវាស្រូបព្រលឹងខ្មោចចូលហើយណាចៅចាក្លោឲ្យគេយាយអឺអឺក្លោអឺខ្ញុំជួយយាយសាក់សិតអត់ថានឹងផងអឺវល់ប៉ោងអាបកែណោះមកហាប់មកសំតាសុតមែនណាឯវិធីទី2ណាវាមកនេះរងឈាមឆ្កែខ្មៅឈាមឆ្កែខ្មៅយកមិនខ្លួនអីលោកញ៉ៃអត់ដឹងទេអូយយាយលោកញ៉ៃខ្ញុំតែអញ្ចឹងទៅណាយាយអូខ្ញុំមិនទាន់បានសួរលោកញ៉ៃដឹងរឿងផងអូនឹកឃើញហើយមិនទេយាយយកទឹកតែជះទៅលើវាទៅវាលាយហើយណាចាញ់អុយតាំងតែយាយដាក់ទៅដល់ថ្នាក់នឹងផងអូអូនៅមានទៀតណែនាំគ្នាចាប់ព្រលឹងខ្មោចដាក់ក្នុងក្លោនឹងហើយយកទៅកប់ឲ្យឆ្ងាយទៅណាចៅណាណាយាយអត់ទៅយាយអញទៅអត់យល់អាម៉ាប់អ្ហាមកយីនេះអញយល់អញយល់ដែរអ្ហាខ្ញុំក៏អត់យល់ដែរម្ដងឈាមឆ្ងាយខ្មៅម្ដងទឹកតែម្ដងកំសៀវហើយយើធ្វើម៉េចដែរចាញ់សួរគាត់ច្បាស់ម៉ាអូយបើនិយាយអញអាយុជាង100គាត់ភ្លេចភ្លែងចឹងខ្លាចសួរគាត់មិនទៀតនិយាយខ្ញុំសៀវគាត់នេះសាកសិនមែនអត់ហ៎ហេបើចង់ដឹងទៅសាកបងមកមិនដឹងហ្អាយទៅសាកសិនណាថ្ងៃនេះគ្រូមានមេរៀនមួយសម្រាប់បងប្អូនអស់គ្នាក្នុងការសាងសង់យើងចង់ធ្វើសំណង់អ្វីមួយត្រូវការគ្រឹះរឹងមាំយើងចង់ធ្វើកំពស់ណាក៏បានទីសងតែគ្រឹះយើងរឹងមាំហើយបងប្អូនប្អូនមានចម្ងល់អីអាចជួយគ្រូបានស៊ីទឹកតែឈាមឆ្កែខ្មៅហើយនឹងប្រកាសអត់ថានឹងគឺជាឈាមឆ្កែខ្មៅមែនមើលឃើញផ្ទាល់ភ្នែកThank you.
ទៅទុកដឹកទីសុំលោកគ្រូលោកគ្រូខ្ញុំសុំទៅទុកដឹកផ្លែខ្ញុំសុំទៅដែរលោកគ្រូครูก็สมได้คือนูนแพลดดาเอ้ยครูครูอัดจัดได้ไอ้อันครูเรียนมันแม่นครูจับกระเมาที่เอ้ยเต่าเอ้ยមួយឯងចង់មិនមកញោមចង់លេងឈូសស៊ីលុយគ្រូឲ្យលេងនេះតែគ្រូដឹងគ្រូឲ្យឈរមុខដល់ទៅជិតទៀតឥឡូវហ្នឹងគ្រូអត់ថាអីទេលេងហើយលេងមកជាដកខ្ញីចុះកំសៀវសាកសឹកយើងហ៎ទុកទៅអីម៉ែអូយអូយមកមកធ្វើតរត់តោះទៅវិញតោះតោះតោះឲ្យឯងខ្លោណាស៊ីលុយអាគ្រឿនមកមែនទេបងក្រាត់ចាប់ចោតកុំអត់ទាំងអស់ជិះទៅចោតកុំអត់ទាំងអស់ហាញ់មកអីតាមហាញ
ចៅឲ្យចៅហើយខ្មោចនៅក្រោយត្រូវឲ្យមានតែកុំឲ្យយើងងាប់ងាប់អញមានខ្លាចអីហ្នឹងតិចចឹងទឹកអីគេទឹកតែសូមផឹកតិចមើលឆ្ងាញ់តែតិចនៅណាតិចនៅសាញ៉ាំសិនចូលមកចូលចូលមកចូលមកចូលមកចូលចូលមកចូលមកចូលចូលមកចូលតាមចូលមកភ្លេចបាក់កំរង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 ចូលមកចូលមកចូលមកអត់កើតចូលមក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 ចូលអត់កើតចូលមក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 តើអស់ហើយអត់ទៅគេចូលមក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 បងហេងហើយហើយយាយបងឯងចាស់ហើយនៅកុហកខ្មែងទៀតមែនហ្នឹងអាគួតតែខ្មោចខ្លាចជំនឿខ្លាចទឹកតែបើយើងជឿដាក់មុខយើងដូចឲ្យវាផឹកចឹងដាបើយាយអញគាត់ចាស់ហើយគាត់វិញវាន់ចឹងហ៎សង្ស័យគាត់ប្រាប់រឿងអីផ្សេងទេដឹងអូប្រហែលជាគាត់និយាយពីកឡោដែលយើងធ្វើបាយកាលថ្ងៃមុនហ្នឹងអើអាយចាំកឡោបាយឆាយបានឯងចាប់ខ្មោចមិញប៉ះវាទៅចុះបាញ់កឡោនៅណានេះបាញ់កឡោបាយថ្ងៃមុននឹងខ្ញុំអ្នកយកបោះចោលតែរឿងអាចដីនៅបាញ់គោជ្រៃខ្ញុំអ្នកកាយលុបតែយុមិនពេលលេងខ្ញុំមកចាស់ដៃបងអើយ You're the rock to my beef the mash to my potato the extra cheese on my burrito you're the cream ចាប់បាត់កឡោតាំងដល់ទៅបាក់លោកបាក់លោកចោះហើយមកចិត្តក្រអែងហាអូយគេជាដើមហេតុធ្វើឲ្យខ្មោចបង
ឯងនឹងហើយបានអញទៅយេតែមុននឹងទៅសន្យាគ្នាសិនមិនសន្យាមិនទៅសុំជំនួយពីអ្នកមកអឺវិញទៅមកចាមកលេងជូតទៀតអត់ខ្មោចអាយតៃពីណាខោមិញលឺមែនចាចាំមកសិនទៅតុកមកចាញុំមកមកលេងជូតមួយគ្នាអូយគេទៅសងឡើងពាក់បែកតាយហ្នឹងលោកកាន់ធ្វើទៀតឃើញទេអាដឹងវានៅណាប្រកបផងមកអើយមកចាកាមេរ៉ា306ណាលុបចោលបាត់ហើយលុបចោលបាត់ហើយអូយល្ងងណាស់លុបចោលឲ្យអ៊ីនស្តមកវិញមកយើខ្មោចនេះនៅតែក្នុងក្លោសោះឆ្លាតជាគ្រឿនទៀតអាក្នុងក្លោខ្ញុំមានហ្វ្រី Wi-Fi មកមកហ្វ្រី Wi-Fi មកចូលមកវិញមកចឹងឆាប់ចូលឈប់មក free wifi ញ៉ៃផ្លូវជិះផ្លូវផ្លូវជិះផ្លូវជិះឲ្យគេចូលឲ្យជិះផ្លូវជិះផ្លូវជិះផ្លូវលឿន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 ចៃផងចៃផង
ដូចបាញ់ក្លោអាស្នត់អាស្នត់ដូចក្លោដៃគូនោះអុយអាស្នត់ច្រកវាទៅច្រកវាទៅអាស្ដាតច្រកវាទៅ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 អាស្ដាតគូដែរនៅអញទាំងអស់នេះអាស្ដាតឈប់សិនអើយកុំបាយគូអីអាស្នត់អើយហើយកាយើងបរាជ័យហើយគូក្លោនៅអញទាំងអស់នេះធ្វើម៉េចចឹងបាត់មកយូរទេបាត់មិនដឹងបាត់អឺដាច់ភ្លើងទៀតហ่ะឲ្យតែមានរឿងអីដាច់ភ្លើងរហូតដែរអាដែរអាដែរនឹងអញខ្វះមន់ដែរអើនាងឯងឈប់តាំងធ្វើបាបកម្មទៅយាយកាចាស់បាត់មកបាត់មកទៅយើងហ្នឹងមកយាយកាចាស់ឯងយូរហើយយកយើងទៅកាប់ក្នុងដីយ៉ាងច្រើនឆ្នាំដល់ខុសសម្ងាត់ចាយអស់ហេចាយចៅយកជាមឆ្កែខ្មៃមកខ្ញុំឈឺខ្ញុំឈឺខ្ញុំឆ្កែខ្មៃខ្ញុំឆ្កែខ្មៃចាស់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 ទៅចាស់ទៅជាងយើងពេលទៅបាយវាចេញចប់ហើយជួយគ្រប់គ្រងហើយបាយវាចេញទៅណាជួយរបស់នេះចប់ហើយបាយមានទៅចេះមនុស្សដែលស្អាតទៅផ្ទះទៅក្រុមម៉ែចាស់ទៀតអីទៅឯងកុំគិតអីទៀតចាស់ទៅចាស់ទៅបាយវាចេញទៅណាជួយរបស់នេះចប់ហើយចាស់ទៅខ្ញុំតែត្រៀមទៅមកឲ្យផុតម៉ោង12ណាចៅ
ọt ốc với sao. It's like deja vu, baby.